បាទឥឡូវខ្ញុំនឹងជិះសាកល្បងឲ្យមើលបងបាទតែនេះម្ចាស់ទូចក្រយានយន្តចាប់ដើមរៀបចំបញ្ឆេះម៉ាស៊ីនដើម្បីជិះសាកល្បងឥឡូវហើយដើម្បីបង្ហាញពីទេពកោសល្យនិងសមត្ថភាពបាទដែលខ្លួនបានខំតេស្តរិះគិតរកបច្ចេកទេសដើម្បីផលិតនៅទូចក្រយានយន្តនេះឡើងហ្នឹងហើយឥឡូវចាប់ដើមហើយនឹងហើយណាម៉ាស៊ីនបានបញ្ចេញហើយចេញដំណើរហើយចេញដំណើរមួយជើចាំមកចាំមកចាំទៅនេះពេលខ្ញុំទៅខ្ញុំចាំស្រួលផងណាស្រួលបណ្ណានេះទៅតែត្បូងហ្នឹងហើយvừaអត់ឃើញទេមើលគ្មានឃើញទេសង្ស័យ selfie នេះអីវាអត់ឃើញមនុស្សហ្នឹងចឹងមើលទៅឃើញតែអ៊ំ